បើមានភាពស្មោះត្រង់គ្មានអ្វីត្រូវខ្លាចទាល់តែសោះបើយើងមិនបានធ្វើអីយើងមិនបានគិតអីក្នុងផ្លូវអាក្រក់នោះភ្លឺអ្នកបងចូលមកបានដល់របៀបណាបងចូលមកបានដល់របៀបណាមិនសំខាន់ទេគឺបេះដូងរបស់បងវាអន្តរឲ្យបងរកអ្នកទាំងអស់គ្នាចង់ធ្វើអីនឹងខ្ញុំនឹងទៅប្រាប់បងអើមិនបាច់ប្រាប់ទេធីតប៉ិតគឺជាដង្កូវនៅក្នុងសាច់ដែលគួរឲ្យខ្លាចបំផុតជួយបងលើងធាទី7ជប់នេះម៉ោង8នៅលើកញ្ចក់ទូរទស្សន៍បាយ័ន